Hello បងប្អូនបាទនេះគឺជាសកម្មភាពឈៀងជំនាញរបស់យើងកំពុងតែរៀបចំប៉ូលីដូចបញ្ជាក់ចឹងបងថារាល់ឡានដែលរៀបចំពី Top Auto គឺយើងលំអិតជាមួយនឹងគុណភាពក៏ដូចជាទឹកថ្នាំជើងក្រោមព្រីម៉ាស៊ីនប្រេងប៉ប់លេតម្រងថ្មីបាទ OK តោះឥឡូវយើងចូលមើលលុកខាងម៉ាស៊ីនជាទូទៅអារថយន្តដែលយើងនាំចូលជប៉ុនមកប្រកាសជាវាមាននៅជាប់ប្រេងចាស់បាទប្រេងប៉ប់លេចាស់ប្រេងម៉ាស៊ីនថ្មីឬក៏គ្រឿងមួយចំនួនត្រូវមានការពិនិត្យមើលគុណភាពក៏ដូចជាការរៀបចំនៅទីតាំងផ្ទាល់តែម្ដងបាទអញ្ចឹងសម្រាប់ Toyota Vitz បាទយើងក៏គិតថាឡានតូចយើងអត់ធ្វើអ្វីច្រើនហើយយើងចិត្តរៀបចំល្មមល្មមអញ្ចឹងបាទតែអត់ទេ Top Auto គឺលំអិតជូនបងប្អូនបាទទាំងទឹកថ្នាំទាំងកង់ទាំងជើងក្រោមទាំងស្បែកហ្វ្រាំងនិយាយទៅគឺមកជុំរបស់រថយន្ត Toyota Vitz នេះគឺយើងពិនិត្យមើលមកជុំតែម្ដងបាទអញ្ចឹងសម្រាប់បងប្អូនដែលមានបំណងចង់ធ្វើការជួសជុលក៏ដូចជាមានបំណងចង់បានរថយន្តដែលប្រើប្រាស់ប្រើបានយូរឆ្នាំធានាគុណភាពបាទកុំភ្លេចតាក់ទងមក Top Auto បាទយើងមានស្តុកច្រើនបងប្អូននៅឃ្លាំងខាងមុខផ្ទាល់តែម្ដងបាទអរគុណច្រើន។